ម៉េចសក់ហ្នឹងគិតម៉េចឥឡូវសក់ក្បាលសក់ក្បាលហ្នឹងគិតម៉េចម្នាក់មើលម៉េចបានអត់កាត់សក់ហ៎ម៉េចបានអត់កាត់សក់អឺកំឡោះហើយកំឡោះកំឡោះអូនគ្រូហើយដល់កឲ្យសក់ក្បាលណាមកអង្គុយខំឈរខំមើលអឺអត់ទេកុំអង្គុយឈរខំមកកូនឯងខ្ពស់ជាងគ្រូហ្នឹងតែអង្គុយណោះឈរចឹងអឺដល់កនេះសក់ក្បាលបងប្អូនអើយលុបភ្នែកអស់មើលឃើញអត់ហ៎ឃើញឃើញត្រូវប៉ាត់លើមើលសក់ក្បាលហើយមិនបានអត់កាត់សក់ មានលុយ អត់មានលុយកាត់សក់ហើយមកក្បាលប្រហែល 3000 មកឡើងមកនេះមកដល់កឲ្យសក់ក្បាលអញ្ចឹងកាត់សក់ចេញ បាទ បានទេ បាទ កុំឲ្យគ្រូខកចិត្ត បាទ 1 2 1000 2000 3000កាត់សក់3000ហើយដល់ចង់និយាយថាម្ហូបញ៉ាំបាយភាគច្រើនញ៉ាំមួយអី ទិញកែ ទិញទៅ បាទ ពីពងមាន់ពងទាអីចឹងទៅ បាទ ពងមាន់ពងទាមកក្រាប់បាន មកក្រប600 មកក្រាប់600 10ក្រាប់6000ណា បាទ មួយញ៉ាំមួយយាយចោះ បាទ ឲ្យគ្រូមានលទ្ធភាពប៉ុណ្ណាគ្រូជួយប៉ុណ្ណឹងតែឲ្យកូនឯងអត់មិនដែលអត់ទេក្លប់ឲ្យអង្គទាំងក្រុងដែរ បាទ អឺឲ្យអង្គទាំងក្រុងឲ្យត្រីខឲ្យសៀងឲ្យចឹងទៅអឺ1 2 3 4 5 6 7000 10ក្រាប់6000ទិញពងទា10ក្រាប់តា បាទអរគុណលោកគ្រូ អឺកុំយកលុយចាយប្រេះប្រាស់ណាអឺបានពងទាញ៉ាំបាយត្រីសាច់ក្តាមខ្យងអីរោតាមស្រែតាមអីទៅតកួនអីបេះផ្សេះផ្សំទៅ បាទ ណា បាទ កាត់សក់ចេញណា បាទ អឺតើមកអត់កាត់ដល់ហើយមើលទៅមើលគ្រូដាក់បណ្ឌិតហើយហើយខំប្រឹងរៀនណា បាទ កុំឲ្យគ្រូខកចិត្តខ្វះសភៅខ្វះអីប្រាប់ទៅគ្រូជួយគ្រូមិនមិនមែនជាមនុស្សដែលមើលនឹងភ្នែកទេបើនិយាយពីការជួយវាវាសឹងថាវាលើសនឹងឪពុកម្ដាយកូនឯងទៀតហើយដល់ពេលដែលប៉ាស្លាប់អញ្ចឹងនឹកដែរនឹកប៉ាដែរ លើក នឹកទៅនឹកប៉ា បាទ បងប្អូនម៉ែននេះ 3នាក់ បើខំរៀនហើយលុយហ្នឹងអត់មានយកចាយប្រេះប្រាស់ទេទៅកាត់សក់ឲ្យស្អាតហើយមករៀនចង់មានអនាគតល្អកូនត្រូវខំប្រឹងរៀនហើយរកការងារធ្វើមានលុយកូនចង់ធ្វើអីចង់ញ៉ាំអីចង់ម្ហូបឆ្ងាញ់ប៉ុណ្ណាក៏កូនមានលុយទិញញ៉ាំ បាទ តែពេលនេះយើងធ្វើ7000តិចពេកកូនហ្នឹង7000នឹងទិញអីហូបបានហូបយក10000ទៀត អរគុណលោកគ្រូ ចង់ញ៉ាំអីទិញអីឆ្ងាញ់កូនមានលទ្ធភាពក្នុងការទិញវាតស៊ូគ្មានអ្វីដែលកើតចេញបើគ្មានអ្វីដែលប្រសើរជាងការតស៊ូទេកូនការតស៊ូបង្រៀនឲ្យកូនចងចាំអតីតកាលកូនឯងផងហើយកូននឹងនឹងនឹងរស់នៅដោយមានការប្រុងប្រយ័ត្ន បាទ ចាក់ចាក់ចេញ បាទ ហើយលុយនឹងទិញម្ហូបទិញអីទៅនាំយាយនាំបងប្អូនញ៉ាំទៅ បាទ សុខសប្បាយ បាទ បើគ្រូឲ្យទៅរៀនមួយគ្រូផ្សេងវិញទៅអត់ អរ អត់ទៅទេគ្រូថាចង់ដកកូនរៀនមួយគ្រូផ្សេងទៅហ៎ តែ អត់ទេតែគ្រូមិនដាច់ចិត្តដកឲ្យតាសំណប់ចិត្តតាតែកន្លែងនេះទៅអាណិតអឺ អរគុណលោកគ្រូ ទៅទិញម្ហូបទៅណាកុំយ៉ាត់ជ្រុះលុយបាត់ណាណាអឺកាត់សក់ចេញគ្រូនិយាយល្អស្ដាប់គ្រូអត់ចង់វាយទេគ្រូមិនដែលវាយសិស្សទេឲ្យយ៉ាងស្ដីឲ្យថាណែនាំចង់ឲ្យល្អតែប៉ុណ្្នឹងឯងចង់ឃើញអនាគតកូនទៅថ្ងៃមុខដូចគ្រូអញ្ចឹងតម្រាំគ្រូមានថ្ងៃនេះគ្រូថែឆ្លងច្រើនហើយជីវិតណា ចឹងហើយបានគ្រូមិនដែលភ្លេចកណ្ដាលខ្លួនឯងទេដល់ពេលគ្រូមានបានគ្រូតែជួយអ្នកក្រីក្រអ្នកដែលគ្មានម៉ែឪបានអត់ទេអត់ភ្លេចសង្ហាទេនៅតែភ្លេចសង្ហាអញ្ចឹងតែមិនដឹងថាគ្នាទៅដល់ណារស់នៅណាអីណា ទៅធ្វើណាអីណាទេតែគាត់ថានឹករលឹកកូនសិស្សរៀនមួយលោកគ្រូលោកគ្រូដែលភ្លេចណាគ្រូមិនភ្លេចទេអើយគ្រូក៏ផ្ដាសាយគ្រូតែងើបពីឈឺដែរកូន។